អាជ្ញាធរខេត្តព្រះសីហនុមិនដឹងឬធ្វើមិនដឹងចំពោះករណីអាជីវកម្មអនឡាញខុសច្បាប់បង្កបសេវាកម្មផ្លូវភេទនៅអាគារជិងបៃ4មានសេចក្តីរាយការណ៍ពីអតីតបុគ្គលិកបម្រើការងារម្នាក់នៅអាគារជិងបៃ4ឲ្យអាគារខ្មៅថាថាថៅកែជន់ចិត្តចិនដែលបានបើកអាជីវកម្មអនឡាញនិងអាជីវកម្មមិនស្របច្បាប់មួយចំនួនហើយបានបង្កបសេវាកម្មជួញដូរផ្លូវភេទនៅក្នុងនោះតើអាជ្ញាធរសមត្ថកិច្ចខេត្តព្រះសីហនុ ដឹងរឿងនោះដែរឬទេឬមួយដឹងតែធ្វើមិនដឹងព្រោះតៃយោងតាមការបញ្ជាក់ពីអតីតបុគ្គលិកបម្រើការងារនៅអគារជីងប៉ៃ4បានបង្ហើបឲ្យដឹងថាមាន activities ជាច្រើនបង្កប់នៅខាងក្នុងអគារជីងប៉ៃ4រួមមាន casino មនុស្សលេងផ្ទាល់ casino online ហាងលក់ទំនិញហាងផកស៊ី discotheque សន្តិការលំដាប់ផ្កាយសេវាកម្មជួញដូរផ្លូវភេទហាង massage អរដ្ឋឋានលក្ខណៈលជាមួយគ្នានោះអាកាមួយនេះក៏មានការបង្ខាំងមនុស្សបង្ខំឲ្យធ្វើការលើសកម្រិតផងដែរដោយសារតែអាកាជិនប៉ៃ4ជាទីកន្លែងបណ្ដុំអាជីវកម្មចម្រុះតើមានថៅកែជាច្រើនដែលរួមមានជនជាតិចិនម៉ាឡេស៊ីនិងថៅកែមួយចំនួនទៀតមកពីវៀតណាមនាំគ្នាមកបណ្ដាក់ទុនរកស៊ីបើកអាជីវកម្មដែលមានទាំងស្របច្បាប់និងខុសច្បាប់ចំពោះបុគ្គលិកបម្រើការងារនៅក្នុងអាកានោះវិញមានចម្រុះជាតិសាសន៍ដូចជាខ្មែរចិន

ឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីជាដើមពួកគេទាំងនោះមិនត្រូវបានអនុញ្ញាតឲ្យចិញ្ចឹមកៅអាកាទេហើយបើមានដំណើរការចង់ទិញឯវ៉ាន់ប្រើប្រាស់ពីខាងក្រៅគឺត្រូវកម្ង់តាមក្រុមម៉ូតូដឹកជញ្ជូនយកមកទុកនៅកន្លែងឆ្នាំចាំចាំយឹមទ្វាជាអ្នកហៅបុគ្គលិកឲ្យចុះមកទៅទួលយកបន្តចំណែកជនជាតិចិនដែលជាអតិថិជនចូលទៅលេងកម្សាន្តនៅក្នុងអាកាសចិញ្ចឹមកៅបួននោះវិញក៏ត្រូវឆ្លងការពីនៅមាត់ទ្វាទាំងនោះឆែកឆេរទាំងពេលចេញនិងពេលចូល ពំនោះទេឆ្នាំការពីនឹងមិនអនុញ្ញាតឲ្យចូលទៅខាងក្នុងឡើយប្រពន្ធដាយបានតតថាចំពោះបកគលក្ខបម្រើការងារផ្នែកកាស៊ីណូអនឡាញវិញគឺថាការកែឲ្យរស់នៅក្នុងកន្លែងធ្វើការទីនោះតែម្ដងពួកគេត្រូវបានធ្វើកែបង្ខាំងមិនឲ្យចេញក្រៅ គ្មានសេរីភាពគ្មានការតវ៉ានឹងធ្វើការងារលើកកំណត់បើមានគម្រោងចង់ឈប់គឺត្រូវធ្វើការយ៉ាងតិចបំផុតក៏មួយឆ្នាំដែរឬក៏ត្រូវគេផ្ទេញយកទៅធ្វើការនៅកន្លែងផ្សេងក៏មានមានបុគ្គលិកខ្មែរខ្លះបានក៏ហក់ថាគ្រួសារមានធរៈបន្ទាន់ ដូចជាបងប្អូនស្លាប់តែពួកគេឲ្យឈប់ទៅស្រុកកំណើតសម្រាប់បុគ្គលិកខ្មែរតែប្រាក់ខែត្រូវថយថយកាយដកអស់មួយចំនួនដោយពួកគេប្រាប់ថានឹងប្រគល់ឲ្យវិញនៅពេលណាដែលបុគ្គលិករូបនោះត្រឡប់មកបំពេញការងារវិញតែបើជនជាតិចិនម៉ាឡេស៊ីឬឥណ្ឌូនេស៊ីគឺក៏រត់នឹងខើញចិញ្ចៅបានណាស់ចំពោះបុគ្គលិកស្រីស្រីមួយចំនួនត្រូវបានថើកាយជនជាតិចិនបង្ខំឲ្យបម្រើសេវាកម្មផ្លូវភេទជាមួយភៀវទាំងបំពីនក៏មានទ តំណងនោះអាកាជីងបៃ4នេះក៏ជាកន្លែងធ្វើអាជីវកម្មជួញដូរផ្លូវភេទយ៉ាងខ្លាំងផងដែរមានស្រ្តីជនជាតិវៀតណាមជាច្រើននាក់បានប្រកបរបរលក់ខ្លួនឲ្យថៅកាយជនជាតិចិនក្នុងតម្លៃរាប់ពាន់ដុល្លារក្នុងមួយយប់មួយយប់ពលគឺអាកាជីងបៃ4នេះជាបណ្ដុំនៃអាជីវកម្មល្មើសច្បាប់គ្រប់ប្រភេទតែម្ដងប៉ុន្តែក៏ឡងមកគេមិនដាច់ឃើញសមាជិកចូលទៅបងក្រាបទីតាំងខាងលើនោះទេយូរៗម្ដងគេឃើញមានម៉ែៗថ្នាក់ខេតចូលទៅជួបថៅកាយជនទាំងនោះ ហើយក៏ចាក់ចែងទៅវិញបាត់អស់អំឡុងពេលមេមេអញ្ជើញមកនោះថៅកែថៅកែបានហាមប្រាមបុគ្គលិកមិនឲ្យដាល់ចិញ្ក្រៅបន្តុបឆ្វេះឆ្វាច់នោះទេគឺរងចាំដល់មេមេទាំងនោះចិញ្ចឹញអស់បានពួកគេអនុញ្ញាតឲ្យចិញ្ចៅបន្តុបការងារបាន ទយងណាប្រជាពលរដ្ឋរស់នៅក្បែរក្បែរអគារជីង២៤បានសម្ដែងការងឿងឆ្ងល់ចំពោះមន្ត្រីសមត្ថកិច្ចនៃអាជ្ញាធរខេត្តព្រះសីហនុថាមានបានដឹងរឿងថាការកាយចិនលួចបោកកាស៊ីណូអនឡាញខុសច្បាប់ហើយលួចបង្កប់សេវាកម្មជួញដូរផ្លូវភេទ ជួនដៅមនុស្សដែរឬទេព្រោះកែឧស្សាហ៍ឃើញ meme ថ្នាក់ខេតចេញចូលទីតាំងអាគារខាងលើនោះញឹកញាប់ដែរតែដូចជាគ្មានសកម្មភាពអ្វីប្រែប្រួលសោះថ្នាក់អាគារមួយនេះក៏ធ្លាប់មានដំណឹងពីការចាប់បងខាំងមនុស្សផ្អល់ Facebook កាលពីពេលថ្មីៗកន្លងទៅនេះផងដែរឬមួយថាអាញាធោបានដឹងដែរតែមានផលលំបាកអ្វីនៅពីក្រោយខ្នងដែលมันអាចជොបងក្រាបទីតាំងខាងលើនេះបាន